បាទជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំចង់មកបញ្ជាក់ពីរឿងឬថា free energy ដែលបងប្អូនយើងបាន comment មកពីខាងក្រោមคลิปរបស់ខ្ញុំបាទមានបងប្អូនខ្លះក៏ឲ្យកម្លាំងចិត្តបងប្អូនខ្លះក៏គេក៏ចង់និយាយទៅគេដូចថាបងប្អូនសិតតើឲ្យយោបល់មកឲ្យកម្លាំងចិត្តខ្ញុំទាំងអស់នឹងឯងបាទនឹងហើយខ្ញុំអរគុណណាស់អរគុណជាច្រើនហើយមួយរយៈនេះខ្ញុំអត់សូវមានคลิปថ្មីចេញមកទៀតព្រោះអីរវល់រឿងរវល់ដែរនៅកន្លែងហាងធ្វើម៉ូតូបាទនេះចង់មកបញ្ជាក់ថាคลิปដែលខ្ញុំធ្វើពាក់ព័ន្ធពីរឿង free energy បាទនឹងហើយហើយចង់និយាយថាខ្ញុំបានសម្រេចលទ្ធផល 100% នៅទេហើយម្យ៉ាងទៀតខ្ញុំនឹងព្យាយាមអស់ពីលទ្ធភាពរបស់ខ្ញុំសន្តោសនឹងព្យាយាមអស់ពីលទ្ធភាពរបស់ខ្ញុំដែលនឹងអាចធ្វើបានព្រោះចំណេះជារបស់ខ្ញុំបានដូចថាវាមិនថាបកកែឬក៏យ៉ាងណាទេខ្ញុំក៏បានមើលคลิปពីបរទេសមកខ្លះៗបានពិភាក្សាចាណាដូចថាយើងសាកល្បងខ្លួនឯងទៅហើយយើងយករបស់គេជាតួយ៉ាងបាទហ្នឹងហើយហើយនឹងអរគុណអរគុណច្រើនច្រើនបំផុតសម្រាប់ការ Subscribe របស់បងប្អូនបាទ3000ជាង3042អ្នកដែរបាទបាទហើយនឹងបានចូលទស្សនាខ្ញុំក្នុងคลิปរបស់ខ្ញុំបាទហើយចង់និយាយពីរឿងคลิปនេះคลิปថ្ងៃមុននេះបាទនាំបងប្អូនដូចថានិយាយពីរឿងខ្ញុំអត់ចង់និយាយទេរឿងអា virus រាល់ថ្ងៃហ្នឹងគឺវាចង់ដូចថាចង់ពាក់ព័ន្ធខុសនឹងច្បាប់ YouTube របស់គេបានហាមខ្ញុំមកនេះដូចបន្ទាត់លើនេះណាបាទបងប្អូនឃើញស្រាប់ហើយដូចបន្ទាត់នេះគេហាមដូចថាគេបានហាមយើងមិនឲ្យនិយាយអីដូចថាខ្លាចយើងប៉ះពាល់ពីព័ត៌មានខ្លាំងខ្លាយណាហ្នឹងហើយចាំយើងចាំស្ដាប់ពីគណៈរដ្ឋមន្ត្រីគេនិយាយវិញហើយដល់យើងនិយាយទៅពាក់ព័ន្ធពីរឿងអា virus បាទ19យើងមិនហៅឈ្មោះហៅឈ្មោះទៅខ្ញុំធ្វើនេះវីដេអូនេះខ្ញុំបានហៅឈ្មោះអាមេរោគហ្នឹងមួយម៉ាត់ពីរដែរគេក៏បានហាមខ្ញុំតែបើថាខ្ញុំចង់ធ្វើពាក់ព័ន្ធពីមេរោគហ្នឹងក៏ធ្វើបានគេប្រាប់ណាតែឲ្យយើងចូលទៅសិក្សាច្បាប់ YouTube ពាក់ព័ន្ធពីមេរោគហ្នឹងសិនបាទអាហ្នឹងយើងកុំតែនិយាយវាឥឡូវយើងមកចូលរឿងបាទចូលរឿងពាក់ព័ន្ធទៅរឿងឆ្នៃប្រឌិតកបិកប៉ុកជាងដែលថាជាងម៉ូតូបិចប៉ុកអញ្ចឹងចេះតែធ្វើទៅនឹកឃើញមិនចេះតែធ្វើទៅបាទនឹងឥឡូវខ្ញុំថយទៅក្រោយសិនសំទោសស្អកកដូចคลิปនេះមកមកខ្ញុំរើមើលសិនបាទណាចេះហួរបាត់អូនេះคลิปមួយនេះហ្នឹងហើយបាទ
អូមាននិច្ចកម្មនិច្ចកម្មបងប្អូនប្រញាប់បិទបិទសិនបាទឥឡូវខ្ញុំសូម stop បន្តិចសិនបាទហើយនឹងខ្ញុំមកបង្ហាញរកឈុំ YouTube បាទមានឃោសនាអានឹងគេឃោសនាស្អីអានឹងរឿងរបស់គេដែរបាទអ្នកដូចបងប្អូន comment មកពីខាងក្រោមដូចថាជូនពរឲ្យបងបានសម្រេចបងប្រុសបាទអរគុណច្រើនអរគុណច្រើនបាទឲ្យកំដរចិត្តបើបានសម្រេចខ្ញុំសុំទិញមួយគ្រឿងផងដែរបាទសង្ឃឹមទុកជាមុនបាទសង្ឃឹមទុកជាមុនចុះខ្ញុំព្យាយាមឲ្យម្យ៉ាងទៀតខ្ញុំមិនសូវមានពេលមកដូចថាមកធ្វើវាដូចថាព្រឹកល្ងាចជាមួយម៉ាស៊ីនហ្នឹងពេកទេណាព្រោះខ្ញុំមានការងារផ្ទាល់ខ្លួននៅខាងយើងធ្វើម៉ូតូបាទហើយមានបងប្អូនខ្លះសួរបងប្រើឌីម៉ូប៉ុន្មានគីឡូជួនកាលខ្ញុំសូមអធិស្ឋានផងបាទខមមិនខ្លះខ្ញុំមិនអាចតបទៅបានគ្រប់គ្រាន់នឹងអស់គ្នាបាទអរគុណច្រើនណាស់ដែលបានចូលមកខមមិនបាទហើយដូចបាទខ្ញុំសូមហៅថាប្អូនឬហៅថាបងចុះណាគាត់បានខមមិនមកទៅមិនរួចទេបងបាទអាហ្នឹងខ្ញុំក៏តបវិញនេះខ្ញុំសូមមកនិយាយពីរឿងខមមិនមកផ្លែតហើយចាំយើងត្រឡប់ទៅមើលការងារដូចថាខ្ញុំបានច្នៃប្រឌិតបាទខ្ញុំបាទអរគុណខ្ញុំបានសាកជាជាមអស់ចិត្តសិនបាទបាទហ្នឹងហើយនៅក្នុងការជាជាមរបស់ខ្ញុំគឺចំណេះវិជ្ជាដែលថាខ្ញុំបានចេះមកប៉ុណ្ណឹងបាទបន្តិចតួចខ្ញុំនឹងជាជាមបាទបាទថាយើងប្រកែតែហ្មងទៅផលិតវិរិយអគ្គិសនីធំធំតែហ្មងអានេះតាមចំណេះវិជ្ជាកំណត់ដោយថាអ្នកភូមិស្រុកមួយដល់តូចចេះតែនឹកឃើញចេះតែសម័យចង់ធ្វើដូចគេអញ្ចឹងណាហ្នឹងហើយយើងមិនបាច់និយាយអីច្រើនទេបាទមានខមមិនមកខ្លះដោយថាឲ្យភ័ក្រច្រើនឲ្យកម្លាំងចិត្តហើយបងប្អូនខ្លះដែលថាគាត់និយាយថាមិនអាចទៅរួចអីអញ្ចឹងហ្នឹងគាត់ក៏ចង់ឲ្យកម្លាំងចិត្តយើងដែរគាត់ចង់ជំរុញយើងណាជំរុញចង់ជំរុញយើងបាទមកអរគុណច្រើនហ្នឹងហើយយើងមកចូលរឿងនេះវិញចប់ YouTube ចូលតើឃោសនាទៀតបាទតោះសម្បត្តិសិនឃោសនាអានេះឃ្លីបរបស់ខ្ញុំតើខ្ញុំសម្បត្តិឃោសនាបាទនេះអានេះខ្ញុំបានសាកល្បងលើកទី3ទី4ហើយដែរណាបងប្អូនវាអញ្ចេះវាអញ្ចេះខ្ញុំចង់មកបំភ្លឺបន្តិចវាអញ្ចេះគ្រឿងនេះគឺខ្ញុំបានធ្វើសាកល្បងមកយូរដែរតែក្នុងសាច់ដែលថានៅការសាកល្បងហ្នឹងវាតិចភាគរយវាតិចមែនតើយើងអត់បានទៅដូចថាទៅធ្វើវារាល់ថ្ងៃទៅសាកល្បងវារាល់ថ្ងៃហើយម្យ៉ាងទៀតថាវិការដូចថាពេលខ្លះយើងវាពិបាកណាញ៉ាំយើងអញ្ចឹងទៅវាពិបាកថាវិការដែរហ្នឹងហើយសក់ក่อนទៅជប់ហូបទឹកមួយបាទសុំតោះនិយាយរឿងថាវិការបាទវាមានខ្វះខាតដែរហើយធ្វើម៉េចណា
យើងមកនៅស្រុកគេធ្វើទៅចិត្តដូចថាយើងមិនអាចបើកមុខជាពេញទីហើយការឧបត្ថម្ភពីនេះពីនោះអាហ្នឹងយើងវាគ្មានហើយនិយាយទៅយើងមិនថាទៅចង់បានការឧបត្ថម្ភពីរឿងផលិតរបស់ហ្នឹងវារឿងសាករបស់របស់ហ្នឹងទេពួកខ្ញុំដឹងថាខ្ញុំធ្វើហ្នឹងបានឬអត់ផងបើនិយាយថាសាកទៅហើយដូចឃ្លីបសាមុនវីដេអូសាមុនខ្ញុំក៏បានធ្វើមកវាប្រើបានខ្លះបាទប្រើបានខ្លះមែនហ្នឹងហើយមានបងប្អូនបងប្អូនយើងខមមិនខាងក្រោមគេថាបោកទេបាទបងប្អូនបោកទេសិតតា frame វីដេអូរបស់គេសិតតា clip បោកទេមាន clip ខ្លះខ្ញុំឲ្យអ៊ំថៃហ្នឹងដូចថាគេស្គាល់គ្នាជិតស្និទ្ធហ្នឹងអា clip ដំបូងឲ្យចង់យកតែ clip ដំបូងឲ្យបានធ្វើ clip ដំបូងបានអ៊ំហ្នឹងគាត់ថតឲ្យហើយគាត់ថតឲ្យវិច្រាស់បាទឆ្វេងស្ដាំត្រឡប់មុខត្រឡប់ក្រោយអញ្ចឹងខ្ញុំក៏អត់អីទេអាហ្នឹងយើងក៏ថតសាកខ្ញុំមិននឹកស្មានថាខ្ញុំយកមកអាប់ឡូត YouTube ផងហើយក៏សាកអាប់ឡូត YouTube ទៅក៏បងប្អូនយើងក៏ដូចថាឲ្យដូចថាបានទស្សនាហើយក៏បានឲ្យ comment មកខ្លះខ្លះមានបងប្អូនខ្លះគេថាយក frame របស់គេអាហ្នឹងគឺជារបស់ខ្ញុំពិតពិតបាទទៅគឺជារបស់ខ្ញុំពិតហើយបាទខ្ញុំចង់បញ្ជាក់ថាក្នុង YouTube របស់ខ្ញុំក្នុងប៉ុស្តិ៍របស់ខ្ញុំគឺ clip ទាំងអស់វីដេអូទាំងអស់សតើរបស់ខ្ញុំថតផ្ទាល់ដែររបស់ខ្ញុំគឺ clip ថតផ្ទាល់ខ្ញុំអត់យក frame របស់គេវីដេអូរបស់គេមកទេហើយម្យ៉ាងទៀតទៅយករបស់គេមកគេសតើមានប៉ុស្តិ៍របស់គេហ្នឹងយើងទៅយករបស់គេមកធ្វើអីមិនចឹងណាបងប្អូនទៅយកមកអូខេយកមកបើថាម្ចាស់គេមិនថាអីហ្នឹងគេអផងយើងយកមកជួយបង្ហោះជួយសុបសាយអាហ្នឹងគេអផងតែចុះ